ក្រុមហ៊ុន Creative Living Icon នឹងរៀបចំព្រឹត្តិការណ៍តាំងពីពណ៌អាពាហ៍ពិពាហ៍ធំជាងគេលើកដំបូងនៅកម្ពុជាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែកញ្ញាឆ្នាំ2024ខាងមុខដើម្បីផ្តល់ភាពងាយស្រួលដល់កូនកំលោះកូនក្រមុំដែលមានគម្រោងរៀបការបានជួបនិងទទួលព័ត៌មានលម្អិតពីក្រុមហ៊ុនដែលមានអាជីវកម្មនិងកម្មវិធីមង្គលដែលបានចូលរួមក្នុងពិព័រណ៍នេះតំណាងក្រុមហ៊ុន Creative Living លោកមានសំអល់បានលើកឡើងក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី13ខែកញ្ញានេះថាកម្មវិធីដែលធ្វើឡើងនៅពេលខាងមុខក៏នឹងជួយផ្សព្វផ្សាយពីវប្បធម៌ប្រពៃណីខ្មែរដល់ភ្ញៀវជាតិនិងអន្តរជាតិបានជ្រួតជ្រាបពីប្រពៃណីរបស់កម្ពុជាផងដែរពិព័រណ៍នេះបានទទួលការគាំទ្រពីក្រសួងពាណិជ្ជកម្មក្រសួងវប្បធម៌និងសមាគមអុកញ៉ានៅកម្ពុជារួមទាំងទទួលបានការឧបត្ថម្ភគាំទ្រពីក្រុមហ៊ុននិងម្ចាស់អាជីវកម្មទាក់ទងទៅនឹងការរៀបចំពិធីមង្គលជាច្រើនតំណាងក្រុមហ៊ុននិងអាជីវកម្មមួយចំនួនបានបង្ហាញការគាំទ្រនិងមានចំណឿថាពិព័រណ៍នេះទទួលបានភាពជោគជ័យនិងរីករាយដោយថាអ្នកចូលរួមនឹងទទួលបាននូវអត្ថប្រយោជន៍ជាច្រើនវត្ថុអនុស្សាវរីយ៍ជាពិសេសកូនកំលោះកូនក្រមុំដែលគ្រងរៀបចំអាពាហ៍ពិពាហ៍ក៏នឹងទទួលបានការបញ្ចុះតម្លៃពិសេសផងដែរអគ្គនាយកក្រុមហ៊ុនចុងភៅសេងហុកហេងលោកទូចរដ្ឋាបានថ្លែងថាការរៀបចំពិធីអាពាហ៍ពិពាហ៍គឺមិនអាចខ្វះទេនៅអ្នកចូលរួមជាច្រើនដើម្បីឲ្យពិធីបានសម្រេចដោយជោគជ័យមង្គលការរៀបចំពិព័រណ៍នេះនឹងរួមចំណែកដល់ការផ្សព្វផ្សាយនៅអ្នកផ្ដល់សេវាតាក់ទងទៅនឹងពិធីមង្គលដែលមានគុណភាពទៅដល់ពលរដ្ឋកាន់តែច្រើនអគ្គនាយកសម្អាងការឌីសូនេតាលោកស្រីឌីសូនេតាថារាល់ពិធីខ្មែរទាំងអស់គឺសុទ្ធតែបង្កប់នូវអត្ថន័យនិងភ្ជាប់នូវសិល្បៈជានិច្ចដោយលោកស្រីនឹងបើកបង្ហាញនៅទម្រង់យីកេអាពាហ៍ពិពាហ៍មកបង្ហាញជូនក្នុងពេលពិព័រណ៍អាពាហ៍ពិពាហ៍នាពេលខាងមុខដើម្បីជំរុញនូវសិល្បៈវប្បធម៌ខ្មែរស្របពេលដែលមានភាពចម្រុងចម្រាស់តាក់ទងទៅនឹងសម្លៀកបំពាក់អាពាហ៍ពិពាហ៍រវាងកម្ពុជានិងថៃលោកស្រីឌីសូនីតាបានបង្ហាញពីភាពខុសគ្នាដែលអាចបែងចែកដាច់ពីទម្រង់សម្លៀកបំពាក់រវាងប្រទេសទាំងពីរដោយថាសម្លៀកបំពាក់ខ្មែរមានភាពលម្អិតនិងម៉ត់ចត់កម្មវិធីដែលនឹងរៀបចំនៅថ្ងៃទី20ដល់ថ្ងៃទី22ខែកញ្ញានេះនឹងមានការប្រគំតន្ត្រីដែលចូលរួមពីតារាល្បីៗជាច្រើននៅកម្ពុជាដូចជាលោកខេមរៈសិរីមន្តលោកស្រីមាសសុខសុភាលោកដួងវរៈសិទ្ធលោកម៉មបច្ចរិតលោកលឹមតិចម៉េងនិងតារាជាច្រើនទៀតព្រមទាំងមានទីតាំងលេងកំសាន្តសម្រាប់ក្មេងលេងកំសាន្តផងដែរតាមការដឹងពីក្រុមហ៊ុន Creative Living ពិធីបើកពិព័រណ៍អាពាហ៍ពិពាហ៍ដែលនឹងរៀបចំនៅថ្ងៃទី20ខែកញ្ញាក៏នឹងមានការចូលរួមពីលោកជំទាវទី1កម្ពុជាលោកស្រីពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតរដ្ឋមន្ត្រីវប្បធម៌លោកស្រីភឿងសក្កណានិងរដ្ឋមន្ត្រីពាណិជ្ជកម្មលោកស្រីចោមនិមលគណៈកូនកំឡោះកូនក្រមុំចំនួន1000គូក៏នឹងអញ្ជើញចូលរួមក្នុងពិធីតាំងពិព័រណ៍ខាងមុខនេះដែរ